ចាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជូនអត្ថបទព័ត៌មានមួយមានចំណងជើងថាស្ត្រី2នាក់ធ្លាប់ជប់លៀងជាមួយបុរសទុក COVID-19 នៅខេត្តសៀមរាបកាលពីពេលកន្លងទៅក៏ត្រូវបានរដ្ឋបាលស្រុកព្រៃកបាធ្វើតេស្តផងដែរចាតែមនុស្សចូលអត្តបទប្រមាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាតាមរយៈគណនី Facebook រដ្ឋបាលស្រុកព្រៃកបានៅថ្ងៃទី9ខែមីនានេះបានឲ្យដឹងថាសូមគោរពជំរាបជូនដល់សាធារណជនគ្រប់រូបឲ្យបានជ្រាបថាផ្នែកតាមប្រភពព័ត៌មាន115ដែលបានបញ្ជាក់អំពីស្ត្រី2រូបដែលបានចូលរួមក្នុងកម្មវិធីជប់លៀងជាមួយបុរសវិជ្ជមាន COVID-19 នៅខេត្តសៀមរាបហើយបច្ចុប្បន្នស្ត្រី2រូបកំពុងស្នាក់គេហដ្ឋានរបស់គាត់ស្ថិតនៅភូមិរកាឃុំស្នោស្រុកព្រៃកបាជារដ្ឋបាលស្រុកសូមធ្វើការបញ្ជាក់មួយគាត់ទៅដល់ខេត្តសៀមរាបនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2020ចាពីពួកគាត់ទាំង2នាក់សូមត្រចសំទូបានត្រឡប់មកពីខេត្តសៀមរាបវិញតាំងពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2020មកម្លេះចាទី3ក្រោយពីទទួលបានព័ត៌មានរដ្ឋបាលស្រុកចាត់ឲ្យកម្លាំងសមត្ថកិច្ចរដ្ឋបាលឃុំនឹងប្រធានពេទ្យបងឯកស្រុកចុះទៅផ្ទះស្ត្រីទាំងពីររូបដើម្បីពិនិត្យមើលរោគសញ្ញាចាប៉ុន្តែការពិនិត្យឃើញថាពួកគាត់ពុំមានរោគសញ្ញាជំងឺ COVID-19 ទេចាទី4ជំនាញសុខាភិបាលនិងអាជ្ញាធរបានណែនាំដល់រូបគាត់ឲ្យស្ថិតនៅក្នុងផ្ទះមួយរយៈបន្តទៀតដើម្បីធ្វើការតាមដានសុខភាពគាត់ចាអាស្រ័យដោយបានជម្រាបជូនខាងលើសូមបងប្អូនមេត្តាជ្រាបនិងជៀសវាងទទួលបានព័ត៌មានមិនពិតអាចឈានដល់ការប៉ះពាល់ដល់សតិអារម្មណ៍ភ័យខ្លាចសូមអរគុណចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា